บาทตามระยะ Facebook ปัญญาไอ้ลู่ตามระยะเลขโทรศัพท์0983636979 0782888464บาทสมอคุณបាទសូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលស្នាក់ស្លាញ់ញញឹមចូលចិត្តតាមដាននៅឆានែល YouTube ខ្មែរ Magic Daily តែងតែបង្ហោះរៀបរាប់ទាក់ទងនឹងជំនឿបែបព្រហ្មញ្ញសាសនាក៏ដូចជាជំនឿខ្មែរពីដូនតាតែងតែបន្សល់ទុកគុណខ្មែរចំនួនខ្លះបានដឹងបានស្គាល់បានយល់អំពីគុណតម្លៃគុណប្រយោជន៍នៅរបស់ខ្មែរយើងហ្នឹងហើយហើយនៅក្នុងពេលនេះដែរខ្ញុំបាទសូមបង្ហាញមួយទាក់ទងនឹងប្រាស់4ព្រះអង្គប្រាស់3ព្រះអង្គនិងប្រាស់នីសីមួយហ្នឹងផ្សាំងខ្សែជាសាំងពីបញ្ញាក្អែក18មុខខ្នាត11លីខ្នាត11លីនេះគឺជានេះគឺព្រះអង្គផ្សាញ់មានសាំងពីនុបឫស្សីព្រះអង្គផ្សាញ់មានព្រះអង្គផ្សាញ់មានសាំងពីនុបឫស្សីពណ៌ឡើងដូចចង់ដូចមាសអញ្ចឹងមើលទៅតើពីត្រូវភេងហ្នឹងហើយនេះគឺនុបឫស្សីសាំងជាព្រះអង្គផ្ចាញ់មានណាបងប្អូនបងប្អូនហ្នឹងហើយតាមពិតគឺនុបអស័យទេហ្នឹងហើយនេះគឺអស័យជុំអស័យជុំសាំងព្រះអង្គបណ្ឌបាទសាំងព្រះអង្គបណ្ឌបាទអស័យជុំហើយនេះបញ្ញាកាយដើមស្ដៅសាំងជាព្រះមនីអស័យដើរចង្ក្រមស្ដៅអញ្ចឹងគឺឈើអីទៀតដឹងដែរព្រោះលោកផ្ញើមកឆ្លាក់លោកនៅពោះសัตว์ហ្នឹងហើយទទួលលោកឆ្លាក់នៅខាងពោះសัตว์ហ្នឹងគឺជារបស់មួយដែលយើងមានចំណឿហ្នឹងហើយព្រោះ3 4ព្រះអង្គគឺរបស់លោកទាំងអស់ហ្នឹងហើយ4ព្រះអង្គគឺរបស់លោកទាំងអស់3ព្រះអង្គនេះគឺរបស់លោក3ព្រះអង្គខាងនេះគឺរបស់លោកនៅពោះសัตว์1ព្រះអង្គនេះគឺរបស់លោកនៅខាងបាត់ដំបងហើយលោកនៅខាងពោះសัตว์គឺលោកស្ជីវខ្សែជាក់នេះមកខ្សែទៀតហ្នឹងហើយខ្សែជាក់នេះខ្សែទៀតហ្នឹងហើយចឹងសម្រាប់ពុកម៉ែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសតែងតែមានជំនឿជឿជាក់លើរបស់ទាំងអស់ហ្នឹងមិនថាប្រសពមិនថាលោកទេថាលោកមានជំនឿលោកជឿទៅលើព្រហ្មញ្ញសាសនាដែរចឹងលោកជឿយកទៅប្រើព្រះនឹងមើលសម្បត្តិព្រះអង្គលោកជឿលោកខំប្រឹងដល់ស្វ័យរននុបអស័យអស័យជុំកន្លងជុំអស័យយកមកឆ្លាក់ហ្នឹងហើយនេះរបស់លោក3ព្រះអង្គប៉ុន្តែ4ព្រះអង្គរបស់លោកទាំង4ព្រះអង្គហ្នឹងឯងហ្នឹងហើយអញ្ចឹងប្រភេទអស់នេះគឺវាមកបែបដែរល្អដែរពេលនៅបាសាសេចុំមកញ៉ាក់ឯ108យើងមានជំនឿជឿជាក់ចំពោះរបស់ហ្នឹងគឺរបស់សុខសบายរបស់ការពៀររបស់រោស៊ីអញ្ចឹងហ្នឹងហើយសឹកខាងរោស៊ីហ្នឹងហើយនេះពួកនៅបាសាសេចុំនេះនិយាយចំខាងរោស៊ីការពៀរប្រកែមែនតើតើនៅបាសាសេចុំនេះមកហ្នឹងគឺនៅបាសាសេចុំមកហ្នឹងគឺនៅបាសាហ្នឹងហើយអញ្ចឹងរបស់ទាំងអស់ហ្នឹងឲ្យផ្សាយផ្សំជាមួយនឹងខ្សែជាក់108ដែលលោកយកទៅធ្វើបតោងលោកដាក់ពាក់តែម្ដងពាក់សាពាក់ផាជីលោកគ្រូកំដឹងមិនដឹងលោកធ្វើបតោងពាក់សម្រាប់សើទឹកឲ្យញាតញោមចាស់ចាស់មកសើទឹកសើអីចឹងកំដឹងអីកំដឹងណាហ្នឹងហើយហ្នឹងគឺសម្រាប់លោកម្ចាស់នៅខាងពោះសัตว์ហ្នឹងហើយហើយសម្រាប់ពុកម៉ែបងប្អូនយើងដែរក៏មកជាបន្តបន្តមិនសូមមកជាសាយភ័យទូផងពូជាងធ្វើអត់តន់ណាពុកម៉ែបងប្អូនជាងធ្វើអត់តន់ទេខ្ញុំបខំជាងយ៉ាងណាក៏ធ្វើអត់តន់ដែរអញ្ចឹងខ្ញុំសូមអភ័យទោសសម្រាប់ពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលតែងតែកំងរបស់របរដូចជាព្រះអង្គក្ដីដូចជាជាពិសេសព្រះអង្គតែម្ដងគឺព្រះអង្គខ្ញុំធ្វើអត់តន់មែនទែនខ្ញុំនៅគាត់ជាប់នៅព្រះអង្គជាប់តែបងបងកំងឆែចូលចិត្ត200អង្គនិយាយថាខ្ញុំថា12ហើយខ្ញុំមកហើយជាងហ្នឹងហើយតែបងបងគាត់កំងព្រះអង្គខ្ញុំហើយខ្ញុំយកដាក់កន្លែងជាងធ្វើហ្នឹងគឺជាងធ្វើអត់តន់ឲ្យខ្ញុំគាត់ជាប់ធ្វើគេផងជាប់ធ្វើអីផងដល់ពេលខ្ញុំទៅធ្វើអត់តន់ឲ្យពួកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងសូមជាសាយអភ័យទោសផងណាសូមជាសាយភ័យទោសសម្រាប់ពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសតែងតែកំងនឹងវិជ្ជាធ្វើអត់តន់ពុកម៉ែណាធ្វើអត់តន់ហ្នឹងហើយសូមជាសាយសូមអភ័យទោសហ្នឹងហើយសូមអភ័យទោសពិតប្រាកដហ្នឹងហើយអញ្ចឹងរបស់ទាំងអស់នេះគឺយើងប្រើបានច្រើនណាពុកម៉ែប្រើបានច្រើនមែនតើគាត់នឹងបញ្ញាកាយ108គឺយើងប្រើបានមកគុណនៅរបស់ទាំងអស់នេះសិតរបស់ល្អល្អណាហ្នឹងហើយសិតរបស់ល្អល្អហើយរបស់លោកគឺនៅមានទៀតលោកផ្ញើមកកាត់អាហ្នឹងជាមួយខ្ញុំបង្ហាញឲ្យមើលនេះរបស់លោកនេះព្រះអង្គបានបាត់ហ្នឹងអស័យជុំអស័យជុំរបស់លោកហ្នឹងដូចលោកស្នងឯងអស័យគឺស្គយចឹង
chứ nhầm cắt chẳng ai nhầm sạc bẩn bàn này xây nó xây bao lâu coi thì nhầm cắt chẳng ai nhầm sạc bẩn bàn xây bao lâu chẳng sờ bây hai hai phía lục xài những bẩn lục to hơn này xây chung bẩn lục tròn ấy mà sát bẩn lục nữa là ngay bẩn lục mà sát bẩn lục là ngay và sớm một cơn mà bọc máy bằng bò nằm tiền cao bớt đây bạn sẵn chú chất cầm phép chú chất subscribe chú like chú share chú cầm chịp xác cứ xong phải tốt mong bọc máy bằng bò cứ xong phải tốt bất bất xong phải tốt ở bị chất bằng tên bởi miền nằm nóng họ phút phút phô tê bằng tay để xa chiến thử bật toàn chứng xa chiến thử bật toàn này chứ xong phải chia sai.